សង្ខាររួមរគៀងកើសន្យាថានឹងថែត្រាំត្រៃពីមួយជីវិតនោបាទហើយនិយាយទៅអត់ទេយើងចាំមើលគេនិយាយអីចាំមើលគេតើចឹងចឹងតអរគុណចាមកវាសួរមកជំរាបសួរអូនបាទមិនបាញ់ទៅនៅកលៀតនោះវិញបងគេចែកព្រំបន្ទល់គ្នាគេរាប់គ្នាចឹងហ៎បងអីគេស្និទ្ធស្នាលចាអត់ថារាប់វិញខ្ញុំឆានេះឆាសិតតិចទៅដល់ឥឡូវហើយចាបងខ្ញុំមានអារម្មណ៍ថាអូយរីឡេខ្លាំងនេះដូចនៅសមុទ្របងចា background ស្អាតហើយនេះមានអារម្មណ៍លើកសម្រស់ខ្ញុំហ៎បងចាបងគិតអញ្ចឹងបន្តែសម្រស់គូភ្លេងបាច់មើលទៅកាមេរ៉ាចាប់មិញអ្នកក្រួយមិញចាប់ហ៎គាត់ថាបេឡាអាឡៃបងមិនជឿសុំឲ្យបងកាមេរ៉ាចាប់យកប្លង់មួយម្ដងទៀតចា៎អូនោះនោះស្អាតណាស់វ៉ាវបាទនិយាយទៅមិនខ្វល់បងប្អូនស្អាតតែខ្ញុំហើយសុំមកកាមេរ៉ាទុកប្លង់ឲ្យនឹងកុំវាទៅស្ដាំឬវាទៅឆ្វេងទុកឲ្យនឹងប៉ុណ្ណឹងសុបីខ្លួនភ័យទេចាអរគុណបងហើយអូនកណ្ដឹងមកម្នាក់ឯងញ៉ាំបានញ៉ាំបានបងមិននេះទេដឹងខ្ញុំហ្នឹងចាបងអូនអូនមកម្នាក់ឯងខ្ញុំហ៎បាទចាបងមកម្នាក់ឯងប្រកាសអត់ចាំបងអូដើរចូលមិញម្នាក់ឯងអូដើរចូលមិញណាឡើងជៀងមិញហ្នឹងក៏ម្នាក់ឯងដែរអូ